ដែលអានោះមើលឡើងខអញ្ចឹងមកទៅវិញក្រហមខ្មៅចាំមើលវាឡើងអត់ឡើងអត់ខេពណ៌ទាំងក្នុងវីដេអូជួយដេញតាដេញស្អីតែចមោលមនុស្សហ្នឹងចមោលចមោលហ្នឹងអត់ទេអត់ចមោលទេចមោលមនុស្សងោកចាំខ្មៅអត់ចាំឲ្យខ្មៅអឺឃើញមកមើលមកលើទៅមើលណាខ្មៅមកលើអត់ទៅទៅមកលើមកលឹងមកមនុស្សលើមកមើលហ្នឹងជំនះនេះមិនឡើងជំនះជំនះមកពីនេះចាំមកពីនេះឡើងមកលើមើលមិញពីពេលពោតាមខ្មៅឃើញខ្មៅនេះវាជិះជំនះខ្មៅប៉ិនមិនដឹងឲ្យនេះចាំដល់ប្រតែគាត់ហ៎ណាពេលនេះបែកកំពុះហើយចាក់ក្លិនតិចតិចI'm going to go to the next one. I'm going to go to the next one.